នេះប្រហែលជាព្រឹត្តិការណ៍មួយដែលប្រជាជនកម្ពុជារងចាំអស់រយៈពេលជាង20ឆ្នាំមកហើយហើយនេះគឺជា All New Honda Dream 2023 Honda Dream ដែលបានផ្លាស់ប្ដូរថ្មីទាំងស្រុងតែម្ដង Honda Dream គឺជាម៉ូតូមួយដែលមានអនុស្សាវរីយ៍ច្រើនមែនទែនជាមួយនឹងប្រជាជនកម្ពុជាផ្លាស់ធ្លាប់បានជីវាតាំងពីពេលកើតមករហូតដល់រៀនចប់បរិញ្ញាចូលធ្វើការក៏ពួកគាត់នៅតែបន្តជ្រើសរើស Honda Dream សេរីក្រោយៗជាយានជំនិះផងដែរម៉ូតូ Top 1នៅក្នុងបេះដូងអ្នកប្រើប្រាស់អស់រយៈពេលជាង20ឆ្នាំមកនេះដែលបានចូលរួមយ៉ាងសំខាន់សម្រាប់ជាមជ្ឈបាយធ្វើដំណើររបស់ប្រជាជនកម្ពុជា Honda បានធ្វើការអភិវឌ្ឍជាច្រើនដែលជំនួយទៅដល់ភាពធន់ស៊ីសាំងតិចនឹងការបន្ថែមនៅមុខងារសំខាន់ពី1ឆ្នាំទៅ1ឆ្នាំទៅកាន់ Honda Dream ក៏ប៉ុន្តែនៅក្នុងឆ្នាំ2023នេះ Honda Dream គឺបានធ្វើការផ្លាស់ប្ដូរទាំងស្រុងតែម្ដងជាមួយនឹងបច្ចេកវិទ្យាទំនើបជាច្រើនដែលយើងនឹងមកដឹងអំពីវាទាំងអស់គ្នានៅក្នុងវីដេអូមួយនេះនេះបើតាមការសង្កេតរបស់ខ្ញុំមូលហេតុដែលធ្វើឲ្យ Honda Dream ក្លាយជាម៉ូតូដែលដក់ជាប់នៅក្នុងបេះដូងរបស់ប្រជាជនកម្ពុជាជាង20ឆ្នាំមកនេះគឺមានចំណុចសំខាន់ពីរទី1គឺរូបរាងយ៉ាងប្រណិតរបស់វានិងទី2នោះគឺម៉ាស៊ីនដែលប្រើប្រាស់បានយូរមិនងាយធ្លាក់កម្លាំងក៏ដូចជាសាងតិចនឹងតែម្ដងដែលចំណុចសំខាន់ទាំងពីរនេះគឺត្រូវបានយកចិត្តទុកដាក់យ៉ាងខ្លាំងជាងគេតែម្ដងសម្រាប់ម៉ូដែលថ្មីនេះដែលចំណុចពិសេសដំបូងគេនោះគឺម៉ាស៊ីនរបស់វាតែម្ដងសម្រាប់ Honda Dream 2023នេះគឺនៅតែប្រើប្រាស់ជាមួយនឹងម៉ាស៊ីនទំហំ 125cc ដដែលដែលងាយស្រួលក្នុងការប្រើប្រាស់ដោយសារតែវាមិនចាំបាច់ត្រូវការបានបើកបរក៏ប៉ុន្តែម៉ាស៊ីន 125cc នេះគឺត្រូវបានធ្វើការផ្លាស់ប្ដូរមកប្រើជាមួយនឹងបច្ចេកវិទ្យាបិចសាំង PGMFI ថ្មី PGMFI គឺជាបច្ចេកវិទ្យាបិចសាំងថ្មីដែលបំពាក់នៅលើម៉ូតូ Honda និងរថយន្តរបស់ Honda ដែលវាមាននូវសមត្ថភាពបែងចែកសាំងយ៉ាងឆ្លាតវៃទៅឲ្យម៉ាស៊ីនតាមលក្ខខណ្ឌដែលម៉ាស៊ីនរបស់យើងត្រូវការដែលវាផ្ដល់នូវថាមពលភ្លាមៗតែម្ដងក៏ដូចជាសមត្ថភាពបើកបរដល់ល្អឥតខ្ចោះសន្សំសំចៃប្រេងសាំងបានខ្ពស់អាយុកាលប្រើប្រាស់របស់ម៉ាស៊ីនបានយូរដូចនេះហើយទើបបានជាម៉ូដែល2023នេះមានការធានារហូតដល់2ឆ្នាំឬក៏ 24,000 គីឡូនិងគិតគូរបំផុតពីផលប៉ះពាល់ទៅបរិស្ថានអញ្ចឹងហើយបានជាស៊ីម៉ាំងក៏ត្រូវបានផ្លាស់ប្ដូរថ្មីនិងបំពាក់មកជាមួយនឹង logo Dream Chrome យ៉ាងស្រស់ស្អាតផងដែរក៏ប៉ុន្តែអ្វីដែលពិសេសនោះគឺ PGMFI ធ្វើឲ្យការបញ្ឆេះម៉ូតូរបស់យើងឆេះភ្លាមៗតែម្ដងមិនថានៅពេលព្រឹកឬក៏នៅពេលដែលសីតុណ្ហភាពត្រជាក់នោះទេសម្រាប់រូបរាងខាងក្រៅវិញម៉ូតូជើងចាស់ដែលលក់ដាច់ជាង20ឆ្នាំមកនេះបានធ្វើល្អមែនទែន The best តែម្ដងសម្រាប់ខ្ញុំគឺឲ្យបន្ទុក10លើ10ដោយអ្នករីវ្យូម្ហូបប៉ះចំណៃឆ្ងាញ់មែនទែនអញ្ចឹងជាមួយនឹងការបំពាក់នៅអំពូល LED ខាងមុខថ្មីយ៉ាងទំនើបបំពាក់នៅ Dummy LED ថ្មីដែលស័ក្តិសមមែនទែនសម្រាប់ម៉ូដែលថ្មីនេះក្រៅពីសម្រាប់ជំរុញនៅភាពតាក់ទាញអំពូល LED ក៏ផ្ដល់នៅបាច់ពន្លឺពណ៌សដែលច្បាស់ល្អមិនងាយដាច់អំពូលទាន់សម័យនិងមិនបញ្ចេញកម្ដៅក៏ដូចជាធ្វើការបានយ៉ាងល្អទោះបីជាមេឃភ្លៀងឬក៏មេឃត្រជាក់ក៏ដោយក្តីស្តុបខាងក្រោយក៏ទទួលបាននៅការរចនាថ្មីផងដែរដែលធ្វើឲ្យវាកាន់តែប្រណិតនិងតាក់ទាញបូកផ្សំមកជាមួយនឹង logo កនិង logo NCX ថ្មីដែលមានពណ៌មាសពិតជាស័ក្តិសមមែនទែនជាមួយនឹងតាមថ្មីដែលហុំឡោមដោយពណ៌មាសលាយជាមួយនឹងក្រឡាត្បូងពេជ្រដែលធ្វើឲ្យរូបរាងខាងក្រៅរបស់ Honda Dream Series ថ្មីនេះកាន់តែតាក់ភ្នែកមែនទែនសម្រាប់ផាសុកភាពរបស់អ្នកបើកបរ Honda ក៏បានយកចិត្តទុកដាក់ផងដែរជាមួយនឹងការបំពាក់បន្ថែមនៅបូមុខដែលធំជាងមុនដែលផ្ដល់នូវលំនឹងបានយ៉ាងល្អក្នុងការបើកបរក៏ដូចជាជួយជំរុញទៅដល់សមត្ថភាពរបស់ប្រាង្គបូមខាងក្រៅគឺជាប្រភេទបូម Dual Suspension System បូម2នៅក្នុងបូមតែមួយដែលវាមានសមត្ថភាពក្នុងការផ្ដល់នូវការកាត់បន្ថយរំញ័របានយ៉ាងល្អសម្រាប់ការជិះម្នាក់ឯងអរគុណសម្រាប់ការលើកស្ទួយវិស័យជិះតែម្នាក់ឯងនៅកម្ពុជាក៏ដូចជាអាចធ្វើឲ្យរឹងក៏បានសម្រាប់ការជិះ2នាក់អ្នកមានគូក៏ជិះបាន Single ក៏ជិះបាន
កុងទ័រក៏ត្រូវបានរចនាថ្មីរំលេចដោយពណ៌មាសព័ទ្ធជុំវិញកុងទ័រផ្ដល់នូវទស្សនីយភាពមួយដែលស្រស់ស្អាតមែនទែនសម្រាប់អ្នកបើកបរសម្រាប់ខ្ញុំសរុបមកវិញជាមួយនឹងការបំពាក់នៅបច្ចេកវិទ្យាថ្មីថ្មីដែលទំនើបជាងមុនក៏ដូចជាការរចនានៅរូបរាងថ្មីដែលកាន់តែប្រណីតជាងមុនខ្ញុំគិតថា Honda Dream Series ថ្មីនេះគឺពិតជាស័ក្តិសមមែនទែនជាមួយនឹងការប្រើប្រាស់ខុសៗគ្នារបស់ប្រជាជនកម្ពុជាគ្រប់វ័យនិងគ្រប់ស្រទាប់វណ្ណៈសម្រាប់ព័ត៌មានបន្ថែមក៏អាចទំនាក់ទំនងបានជាមួយនឹង Facebook Page Honda Cambodia NCX ឬក៏ Depot ចែកចាយ NCX Honda ដែលនៅជិតបងប្អូនបំផុតសូមអរគុណសូមជម្រាបលា